ស្រក់ទឹកភ្នែកដែលមិនដឹងខ្លួនក្រោយពេលឃើញរូបភាពប៉ុន្មានសัญลักษณ์របស់ស្រីពៅក្រោយបូជារួចប្រិមិត្តពិតជាបានដឹងរួចមកហើយកាលពីរសៀលថ្ងៃត្រង់វេលាម៉ោង2ជាងថ្ងៃទី28ខែមករាម្សិលមិញនេះសពរបស់អតីតតារាចម្រៀងខេមរៈស្រីពៅត្រូវបានក្រុមគ្រួសារធ្វើការបូជាតាមប្រពៃណីរួចរាល់ហើយនៅឯវត្តសំរងអណ្ដែតដែលឡែកងាកមកចាប់អារម្មណ៍ពីទស្សនវិជ្ជានៃពិធីដង្ហែសពកាលពីម្សិលមិញនេះវិញម្ដងគេសង្កេតឃើញថាមានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់ប្រជាពលរដ្ឋខ្មែរក៏ដូចជាសមាជិកក្រុមគ្រួសារតារាសិល្បៈនិងបណ្ដាអ្នកសារព័ត៌មានជាច្រើនបាននាំគ្នាផ្តិតយកទស្សនវិជ្ជាគួរឲ្យក្តុកក្តួលមួយនេះយ៉ាងណាមិញប្រភព Facebook របស់ព្រះសង្ឃមួយអង្គព្រះនាមខ្មែរស្រីភាពបានធ្វើការផុសសាររៀបរាប់ពីច្បាប់ធម្មជាតិថាស្អាតប៉ុណ្ណាមានប៉ុណ្ណាខ្លាំងប៉ុណ្ណាចង់បានប៉ុណ្ណាទីបំផុតក៏នៅតែប៉ុណ្ណឹងក្នុងរូបភាពមួយសញ្ញាខាងក្រោមនេះដែរមានន័យថាមនុស្សម្នាក់ៗមិនអាចជៀសផុតអំពីសេចក្តីប្រតប្រាសបាត់បង់បាននោះទេដូចនេះមានតែខំសាងអំពើល្អដើម្បីទុកជាការចងចាំក៏ដូចជាបុណ្យកុសលផងដែរ